បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងថ្ងៃនេះគឺខ្ញុំសូមលើកយកនៅ website ថ្មីមួយទៀតរបស់ខ្មែរយើងដែល website នេះគឺបងប្អូនអាចរកលុយពីវាបានដោយបងប្អូនគ្រាន់តែធ្វើការ share បាទ share នៅផលិតផលរបស់គេចូលទៅកាន់ Facebook របស់យើងហើយមិនត្រឹមតែប៉ុណ្ណោះទេបងប្អូនក៏អាចមើលពាណិជ្ជកម្មនៅក្នុង website នឹងផងដែរអញ្ចឹងរាល់ការ share រាល់ការ like ទៅលើផលិតផលឬក៏ like ទៅលើពាណិជ្ជកម្មគឺបងប្អូនក៏ទទួលបាននៅចំនួនទឹកប្រាក់ដែរអញ្ចឹង website នេះគឺងាយស្រួលក្នុងការរកលុយមែនតើបាទគឺយើងគ្រាន់តែធ្វើការ share បាទយើង like ហើយនឹងយើងមើលពាណិជ្ជកម្មគឺយើងទទួលបាននៅទឹកប្រាក់ហើយនៅក្នុងនេះដែរបាទលក្ខណៈពិសេសរបស់ website នេះគឺគ្រាន់តែធ្វើការចុះឈ្មោះភ្លាមគឺបងប្អូននឹងទទួលបាននៅចំនួនទឹកប្រាក់$10ភ្លាមផងដែរបាទអញ្ចឹងបងប្អូនអាចតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាពីរបៀបក្នុងការចុះឈ្មោះរកលុយជាមួយនឹង website នេះរួមទាំងពីរបៀបក្នុងការរកលុយរបៀបក្នុងការ share តែយើងទៅ share យ៉ាងម៉េចបាទយើងត្រូវ like យ៉ាងម៉េចទៅលើផលិតផលរបស់គេណាបាទអញ្ចឹងបងប្អូនអាចតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចំពោះការចុះឈ្មោះនេះគឺបងប្អូនអាចចុចនៅលើ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទដើម្បីចុះឈ្មោះរកលុយជាមួយនឹង website មួយនេះអូខេអញ្ចឹងឥឡូវដូចបងប្អូនបានឃើញហើយបើសិនជាបងប្អូនចុចនៅលើ link របស់ខ្ញុំបាទគឺវានឹងចេញជាទម្រង់បែបនេះឲ្យតែម្ដងបាទអញ្ចឹង website នេះគឺទើបតែបង្កើតមកថ្មីដែរទេហើយ website នេះគឺមានប្រភេទនៅបាទមានប្រភេទជាប្រភេទ category របស់គេណាបាទមាន fashion បាទ fashion ហ្នឹងមានពាក់ព័ន្ធទៅនឹងសម្លៀកបំពាក់បាទមានស្បែកជើងមានគ្រឿងអលង្ការមានអីចឹងមកហើយមានផ្នែកអេឡិចត្រូនិកបាទមានកាមេរ៉ាមានវីដេអូមានទូរស័ព្ទមានកាសមានអីជាដើមហើយបន្តមកទៀតគឺផ្នែកសម្ផស្សគឺមានពាក់ព័ន្ធទៅនឹងការថែទាំស្បែកបាទសក់ហើយនឹងគ្រឿង cosmetic មួយចំនួនបាទហើយគឺមានច្រើនមែនទែននៅក្នុង website ហ្នឹងអញ្ចឹងបងប្អូនអាចរកលុយជាមួយនឹងផលិតផលទាំងអស់នឹងបានអញ្ចឹងបងប្អូនគ្រាន់តែធ្វើការ share បងប្អូនគ្រាន់តែធ្វើការ like ទៅលើផលិតផលក៏បងប្អូនទទួលបាននៅចំនួនទឹកប្រាក់ដែរអូខេឥឡូវគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការចុះឈ្មោះជាមួយនឹង website នេះបាទអញ្ចឹងដើម្បីធ្វើការចុះឈ្មោះនេះបងប្អូននឹងឃើញនៅត្រង់កន្លែងនេះណាបាទអញ្ចឹងនេះបងប្អូនមើលនៅត្រង់កន្លែងហ្នឹងណាបាទនេះត្រង់កន្លែងរូបមនុស្សគឺជាកន្លែងដែលយើងចុះឈ្មោះរកលុយជាមួយនឹង website នេះបាទអញ្ចឹងនៅបញ្ជាក់ម្ដងទៀតនៅពេលដែលបងប្អូនចុចនៅលើ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទគឺវានឹងចេញផ្ទាំងបែបហ្នឹងអញ្ចឹងបន្ទាប់មកនេះបងប្អូនចុចត្រង់កន្លែងរូបមនុស្សមកបាទហើយបន្តមកទៀតគឺបងប្អូននឹងឃើញខាងលើនេះគឺកន្លែង login អានេះគឺសម្រាប់យើងដែលបានធ្វើការចុះឈ្មោះរួចហើយទេបាទប៉ុន្តែសម្រាប់យើងដែលចុះឈ្មោះថ្មីនេះបងប្អូនចុចត្រង់កន្លែង register ខាងក្រោមនេះណាបាទអញ្ចឹងបងប្អូនបំពេញមកត្រង់កន្លែង username នេះគឺជាឈ្មោះបាទឈ្មោះដែលយើងត្រូវប្រើប្រាស់ជាមួយនឹង website ហ្នឹងអញ្ចឹង username នេះគឺបងប្អូនត្រូវតែសរសេរឈ្មោះរបស់យើងឲ្យជាប់គ្នាឧទាហរណ៍ថាខ្ញុំដាក់ពាក្យថា husband អីចឹងទៅបាទអញ្ចឹងឈ្មោះហ្នឹងគឺបងប្អូនសរសេរជាប់គ្នាអញ្ចឹងណាបាទហើយបន្តមកទៀតនេះ email បាទ email address ហើយខាងក្រោមនេះគឺ password អញ្ចឹង email នេះបងប្អូនបំពេញ email របស់បងប្អូនមកបាទបងប្អូនមាន email របស់បងប្អូនបំពេញនៅត្រង់កន្លែងហ្នឹងមកបាទហើយត្រង់កន្លែង password នេះគឺបងប្អូនអាចបង្កើតនៅលេខកូដសម្ងាត់ធ្វើម៉េចឲ្យងាយស្រួលក្នុងការចងចាំខ្លួនឯងណាបាទអញ្ចឹងសូមបញ្ជាក់ម្ដងទៀតបាទខាងក្រោមនេះគឺ username បាទអញ្ចឹងបងប្អូនសរសេរមិនចាំបាច់ដកឃ្លាទេហើយ email address នេះគឺបងប្អូនបំពេញ email របស់បងប្អូនមកហើយត្រង់កន្លែង password បាទគឺបងប្អូនបំពេញនៅលេខកូដសម្ងាត់របស់យើងដើម្បីចុះឈ្មោះរកលុយជាមួយនឹង website នេះក្រោយពីបងប្អូនបានធ្វើការចុះឈ្មោះរួចហើយបាទគឺបងប្អូនត្រូវចុចពាក្យថា register នៅខាងក្រោមនេះបាទបងប្អូនត្រូវចុចពាក្យថា register នៅខាងក្រោមនេះឥឡូវដោយសារតែខ្ញុំបានធ្វើការចុះឈ្មោះរួចហើយអញ្ចឹងគឺខ្ញុំនឹងធ្វើការ log in បាទខ្ញុំត្រូវការ log in ចូលទៅកាន់ website ហ្នឹងអញ្ចឹងត្រង់កន្លែងនេះគឺ username ឬក៏ email address អញ្ចឹងបងប្អូនអាចធ្វើការ log in ជាមួយនឹង username ក៏បាន email របស់យើងក៏បានដែរនេះណាសូមបញ្ជាក់អញ្ចឹងត្រង់ email នេះគឺបងប្អូនក៏អាចយកទៅ log in ក៏បានហើយត្រង់ username នេះបងប្អូនយកទៅ
bà giờ từ login của bạn ba cứ bạn đôi kia hai trong cái password nè cứ nè dương trời giờ một bồng pin nơi trong cái này nè lấy kim xôm thôi ca bồng pin nơi mua bọc nhóm hay năng password bà tóm mắt cứ nhóm năng chốt biết thà login từ tại mặt đòn bà chẳng cứ nhóm ban là thua ca bồng pin rồi cho hỏi chẳng nhóm chốt biết login tại mặt đón bản chân được pe đại dương ở thua ca login mà đo ní coi dương từ tua ban nơi chùm luôn tập bạ đại cứ ban là chùm luôn một sen đấy rồi ca đại dương trôi được trong website nứng bạn ở lấy cứ nhôm ở bằng hai bông ôn ở pi chùm luôn tập bạ đại dương từ tua ban đọc lá nơi pe đại dương ban thua ca cho mua nằm 4 nữa bài chẳng làm bay mưa chùm luôn tập bạ bỏ dương cứ bông ôn để cho tròn lại tre bay kháng lư bà bông ôn cho tròn lại tre bay kháng lư đi máu bà này mình to mà tiết bà mình to mà tiết cứ bông ôn đừng khơi bịa tha ơn money bà ơn money nhé bông ôn khơi nhé bà chút ơn money máu bà chẳng bông ôn ai mưa từ kháng cầu bà đi từ kháng cầu ní cứ chia chùm luôn tập bạ đầy dương bàn tua chẳng cứ để xa để nhóm ban ở thua ca xe nhóm ban ở thua ca like từ lừa platform bỏ kế cứ nhóm tua ban hậu đo từ 1.4 sen bằng time tiết hay $10 kháng mục ní cứ chia chùm luôn tập bạ đại dương ban tua free về website hay $10 ní phong đá cứ bông ôn ai đọ bán rồi hậu lúc ra tại bông ôn rọc ban đo từ $10 chẳng $10 buộc thêm $10 ní tiết cứ bông ôn ai đọ bán rồi hậu đo từ $10 hay không cạnh đấy đại bông ôn u thọ tại bông ôn mưaเป็นกิจกรรมหรือก็บงôn xeเป็นกิจกรรมนี้บางส่วนจีบาน$5บาทสรุปตื้อไทยมา$10ได้เก็บบานทัวร์กาฟรีเอานั่นคือ$15ในตรังไกลนั่งบาน$15จึงบงônก็อาจดอกบานได้ปัจจัยบงônดอกบานเติมใต้$5ตีบาทจึง$10คือทัดในการขนมบาลานซ์บ่ยื่นดอกได้จึงส่งมาเจาะในตรังไกลนั่งเอาบานติดท้าบงônอาจดอกจับปี$5ล้างเติมปัจจัย$5นั่นคือบ้านมาปีกามือเป็นกิจกรรมบ้านมาปีกาเสียบ้านมาปีกาไล่ตะเลยผลิตภัณฑ์บอกกี้คือบวกสรุปtớiคือสมาหนึ่ง$5จัง$5บวกไทม์อัตราประเด็กเกเอา$10ติดจังต้องออกเบี้ย$15อย่างนั้นนะคือในตรังไกลนี้$15ปัจจัยบงโอนอาจดอกบ้านคือบ้านเติมใต้$5ติดให้การดอกเลยนี่คือบงโอนอาจดอกจมูกหนึ่ง ABA บ้านนะบงโอนอาจดอกจมูกหนึ่ง ABA บ่าวินhay true money ấy chỉ đảm bảo bông ôn ai đọ bản ok ấy ní cứ chỉ ca này nó mình time bà cam này nó mình time ปิดพรtừ nâng website nâng bà cứ pro ca để bông ôn châu tu sanaในក្នុង website នេះគឺបងប្អូនទទួលបានទឹកប្រាក់1សេនបាទហើយយើងមើលផលិតផលបាន2សេនបាទយើង view ទៅលើផលិតផលរបស់គេគឺយើងបានត្រឹមតែអត់ដល់1សេនទេបាទគឺ 0.50 សេនបាទហើយបន្តមកត្រង់កន្លែង share បាទបងប្អូន share ចូលទៅក្នុង Facebook ឬក៏ share ទៅក្នុង Telegram អីហ្នឹងគឺបងប្អូនទទួលបាន5សេនផងដែរហើយបងប្អូនក៏អាចធ្វើការណែនាំផងដែរអញ្ចឹងមួយទៀតបើសិនជាបងប្អូន click like ទៅលើផលិតផលរបស់គេគឺបងប្អូនទទួលបាននៅ9សេនផងដែរអញ្ចឹងគឺច្រើនណាអូខេឥឡូវនេះគឺខ្ញុំសូមបង្ហាញបងប្អូនពីរបៀបក្នុងការទៅ like ផលិតផលបាទទៅ share ផលិតផលតែយើងទៅកន្លែងណាអូខេអញ្ចឹងបងប្អូនតាមដានជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងយើងចុចត្រង់កន្លែង tre 3 ដដែលបាទហើយបន្តមកទៀតបងប្អូននឹងឃើញពាក្យថា shop នេះបងប្អូនឃើញពាក្យថា shop យើងចុច shop នឹងមកបាទអូខេអញ្ចឹងនេះគឺបងប្អូន scroll ឡើងទៅលើតិចទៅបាទបងប្អូននឹងឃើញនេះគឺជាផលិតផលរបស់គេបាទគឺជាផលិតផលរបស់គេបាទគឺមាន speaker បាទមាន computer មានអីច្រើននៅក្នុងហ្នឹងណាឥឡូវឧទាហរណ៍ថាបងប្អូនចុចទៅលើអានឹងមួយចុះបាទឥឡូវយើងចុចលើអានឹងមួយបាទហើយបន្តមកនៅពេលដែលបងប្អូនចុចគឺបងប្អូននេះឃើញបាទយើងទទួលបាននៅ2សេនហើយបើសិនជាបងប្អូន share បាទបើសិនជាបងប្អូន share រូបនឹងទៀតអញ្ចឹងដើម្បីធ្វើការ share នេះបងប្អូននឹងឃើញបាទនេះត្រង់កន្លែងនេះណានេះបាទអញ្ចឹងបងប្អូនអាច share ចូលទៅក្នុង Facebook ឬក៏ Twitter ឬក៏អីក៏បានដែរឥឡូវខ្ញុំចុច share ទៅកាន់ Facebook មួយចុះបាទខ្ញុំចុច share បាទអីចឹងមិនបាទអញ្ចឹងគឺខ្ញុំចុចនេះបង្ហោះសារនេះខ្ញុំចុចពាក្យថាបង្ហោះសារដើម្បី share នៅផលិតផលមួយហ្នឹង
បាទខ្ញុំចុចបង្ហោះសារហ្នឹងទៅបាទហើយអញ្ចឹងបន្ទាប់មកគឺវានាំយើងចូលទៅកាន់ Facebook របស់យើងហើយបាទវាចូលទៅកាន់ Facebook របស់យើងអញ្ចឹងយើង share ចូលទៅកាន់ Facebook របស់យើងហើយអូខេអញ្ចឹងបន្ទាប់មកទៀតគឺយើងអាចថយទៅក្រោយវិញទៅបាទដោយសារតែយើងបានធ្វើការ share ចូលទៅក្នុង Facebook បាទទៅក្នុង Facebook របស់យើងរួចអញ្ចឹងឥឡូវខ្ញុំសូមមកថយទៅក្រោយវិញដោយសារតែខ្ញុំបានទៅធ្វើការ share រួចហើយបាទហើយបន្ទាប់មកទៀតបាទបន្ទាប់មកទៀតគឺបងប្អូនអាច scroll ឲ្យវាវិលអញ្ចឹងមកគឺវានឹងបង្ហាញចំនួនទឹកប្រាក់ដែលយើងបាន share នេះឃើញទេបងប្អូននេះគឺបាន5សេនណាបាទហើយម្យ៉ាងវិញទៀតបើសិនជាបងប្អូនចង់ទៅមើលនៅផលិតផលផ្សេងទៀតគឺបងប្អូនគាត់តែចុចថយក្រោយយើងចុច back ថយក្រោយមកបាទយើងចុច back ថយក្រោយអញ្ចឹងយើងអាចទៅមើលផលិតផលផ្សេងទៀតណាឥឡូវទៅមើលផលិតផលផ្សេងទៀតបាទឧទាហរណ៍នេះគឺជាផលិតផលមួយទៀតអញ្ចឹងបងប្អូនអាចចុចទៅលើផលិតផលហ្នឹងមកបាទនេះគឺយើងទទួលបាន2សេនណា2សេនបន្ថែមទៀតអញ្ចឹងបន្ទាប់មកបងប្អូនអាច share ចូលទៅក្នុង Facebook របស់បងប្អូនទៀតទៅបាទអញ្ចឹងបងប្អូនចុច share ចូលទៅក្នុង Facebook ហ្នឹងមកបាទយើងចុច share ចូលទៅក្នុង Facebook បាទហើយយើងបាទបន្តមកបងប្អូនចុចពាក្យថាបង្ហោះសារបងប្អូនចុចពាក្យថាបង្ហោះសារមកបាទអញ្ចឹងនៅពេលដែលវាដើរពេញគឺផលិតផលហ្នឹងគឺត្រូវបានផុសចូលទៅក្នុង Facebook របស់យើងហើយបាទបាទឥឡូវយើងគឺបានផុសទៅរួចហើយបាទបានផុសទៅរួចអញ្ចឹងយើងចុចថយក្រោយវិញមកបាទយើងចុចថយក្រោយឲ្យអស់មកបាទបន្ទាប់មកទៀតគឺបងប្អូនគ្រាន់តែយកម្រាមដៃបាទទាញពីលើចុះក្រោមមកឲ្យវាវិលអញ្ចឹងមកបាទតទៅមកនេះគឺយើងបាន5សេនទៀតអញ្ចឹងការរកលុយជាមួយនឹង website នេះគឺលឿនបាទរហ័សហើយឆាប់បានលុយបាទឆាប់បានលុយឲ្យតែបងប្អូនធ្វើទៅតាមអ្វីដែលខ្ញុំបានបង្ហាញហ្នឹងទៅគឺបងប្អូនអាចរកលុយបានងាយងាយឆាប់ឆាប់បាទហើយឥឡូវខ្ញុំសូមបង្ហាញពីកន្លែងដែលបងប្អូនចង់ណែនាំមិត្តបើសិនជាបងប្អូនចង់ធ្វើការណែនាំមិត្តក៏បានដែរនេះបងប្អូនចុចត្រង់កន្លែងសញ្ញាត្រីទាំង3ហ្នឹងមកបាទហើយបន្តមកបងប្អូននឹងឃើញពាក្យថា affiliate បាទ affiliate អញ្ចឹងបងប្អូនចុចនៅត្រង់បានទៅត្រង់កន្លែងហ្នឹងបាទអូខេអញ្ចឹងបន្តមកទៀតនេះគឺជា link ដែលយើងអាចធ្វើការណែនាំទៅកាន់ណាម្នាក់ណាបងប្អូនគ្រាន់តែយកម្រាមដៃចុចឲ្យជាប់មកបន្តមកបងប្អូនយកពាក្យថា copy ណា copy បន្ទាប់មកបងប្អូនអាចយកទៅ share ចូលទៅក្នុង social media ណាមួយក្នុង Facebook ក៏បាន YouTube ក៏បានអីក៏បានដែរណាអូខេហើយនេះគឺជារបាយការណ៍ដែលពាក់ព័ន្ធទៅនឹងការ share ពាក់ព័ន្ធទៅនឹងការចូលមើលនៅផលិតផលគឺវាបង្ហាញឲ្យយើងឃើញស្រាប់នៅត្រង់កន្លែងនេះអញ្ចឹងកាលណាបងប្អូនចំណាយពេលមើលផលិតផលឬក៏ share បានកាន់តែច្រើនគឺបងប្អូននឹងទទួលបានលុយកាន់តែច្រើនលឿនទៅតាមហ្នឹងបាទអញ្ចឹងខ្ញុំគិតថាវីដេអូមួយនេះអាចឲ្យបងប្អូនយល់បានហើយបើសិនជាខ្វះចន្លោះត្រង់ណាគឺខ្ញុំនឹងធ្វើវីដេអូក្រោយបន្ថែមទៀតដើម្បីធ្វើការអាប់ដេតជូនបងប្អូនទាំងអស់គ្នាហើយម្ចាស់ website ក៏គាត់បានប្រាប់ដែរទៅមុខទៅគឺនឹងមានពាណិជ្ជកម្មហើយគឺមានផលិតផលដាក់នៅជាច្រើននៅត្រង់ក្នុង website ហ្នឹងគឺមានច្រើនមែនទែនអញ្ចឹងបងប្អូនគឺអាចរកលុយបានច្រើនពី website នេះបាទអញ្ចឹងគឺខ្ញុំសង្ឃឹមថាបងប្អូននឹងចេះរកលុយជាមួយនឹង website នេះទាំងអស់គ្នាបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្្នេះចុះបាទយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ